មហាសង្ក្រាន្តឆ្នាំមមីអត្តស័កពុទ្ធសករាជ2570គ្រិស្តសករាជ2026មហាសករាជ1948ចលសករាជ1388សុភមស្តវរៈមង្គលាជយាតិរិកព្រះពុទ្ធសករាជព្រះសាសនាអតិកន្តាកន្លងទៅហើយបាន2569ត្រឹមថ្ងៃសុក្រ15កើតខែពិសាខលុះដល់ថ្ងៃសៅរ៍1រោចខែពិសាខឆ្នាំមមីអត្តស័កតទៅចូលពុទ្ធសករាជ2570និងកណនីឆ្នាំមមីឥឡូវនេះសង្ក្រាន្តចូលនៅថ្ងៃអង្គារ12រោចខែចែកត្រូវនៅថ្ងៃទី14ខែមេសាគ្រិស្តសករាជ2026វេលាម៉ោង10:48នាទីព្រឹកពេលនោះព្រះអាទិត្យចេញពីមនៈរាសីទៅស្ថិតនៅឯមេសរាសីតាមផ្លូវគោវិថីគឺផ្លូវកណ្ដាលមានទេវធីតាមួយព្រះអង្គជាមគ្គនាយិកាព្រះនាមរាជសាទេវីជារាជបុត្រីទី3នៃកបិលមហាព្រហ្មគង់នៅចតុមហារាជិកាទ្រង់អំពរពណ៌ខ្មៅលំអរនៅព្រះការដោយសៀតឈូកអភរណៈកាយមនោរាផសហាទ្រង់លោហិតឈាមព្រះហស្តាំទ្រង់ធ្នូព្រះហស្ឆ្វេងទ្រង់ត្រីសូលទ្រង់គង់ឈរបើកប្រណិតលើខ្នងមេណូមៃសេះជាមគ្គពិហណៈទើបនាំអស់ទេវបុត្រទេវធីតាទាំងមួយសែនកោដ្ឋហោះទៅកាន់គុហាកែវធម្មមេលីនាទីភ្នំកៃឡាសខេត្តហេមពាន្តជាទីតម្កល់ទុកនៅព្រះសិរសាកបិលមហាព្រហ្មដែលតម្កល់លើពានមាសនាំមកដង្ហែប្រតិសិនភ្នំព្រះសុមេរុរាជតាមផ្លូវព្រះអាទិត្យចរចំនួន60នាទីទើបនាំយកទៅតម្កល់ទុកកន្លែងដើមវិញហើយប្រជុំទេវបុត្រទេវធីតាទាំងមួយសែនកោដ្ឋចូលទៅស្រង់ទឹកអនន្តមហាស្រះដែលមានទឹកហូរចេញពីបំពង់ថ្មកែវដែលជាមាត់គោឧសភរិទ្ធទាំង7ត្រជាក់ខ្សែនខ្សានព្រះរាជហឫទ័យហើយនាំគ្នាចូលទៅសមាទានរក្សាសិលដោយសមនស្សរីករាយគ្រប់ព្រះអង្គក្នុងភគវតីសភាសាលាដែលព្រះវិសកម្មទេវបុត្រនិមិត្តថ្វាយដើម្បីបន្ទោបងអពមង្គលឲ្យជ្រះស្រឡះហើយចម្រើននៅសិរីសុស្ដីជ័យមង្គលជន្មាយុយឺនយូរដល់ទេវតានិងមនុស្សសត្វផងទាំងឡាយតាំងពីឆ្នាំថ្មីចូលមកនេះបានទូលំទូលាយសុខខ្សែនខ្សានតរៀងទៅ
ភៈអ្នកស្តុវរៈមង្គលាចយេតិរេព្រះពុទ្ធសករាជព្រះសាសនាអតិកតាកន្លងទៅហើយបាន2569ព្រះវស្សាត្រឹមថ្ងៃសុក្រពេញបរមីខែពិសាខលុះដល់ថ្ងៃសៅរ៍100ខែពិសាខចូលព្រះពុទ្ធសករាជ2570ព្រះវស្សាតទៅនឹងកណនីឆ្នាំមមីអត្តស័កឥឡូវនេះសង្ក្រាន្តចូលមកនៅក្នុងថ្ងៃអង្គារ12រោចខែចែកត្រូវនៅថ្ងៃទី14ខែមេសាឆ្នាំ2026វេលាម៉ោង 10:48 នាទីព្រឹកនោះព្រះអាទិត្យចរចេញពីមីនរាសីទៅស្ថិតនៅឯមេសរាសីដើរតាមគោលវិថីគឺផ្លូវកណ្ដាលទើបមានទេពធីតាមួយព្រះអង្គជាមគ្គនាយិកាព្រះនាមរាជសាទេវីគង់នៅចតុមហារាជការទ្រង់អំពរពណ៌ខ្មៅសៀតការឈូកអភរណៈកែវបុរាភក្សាហាលោហិតព្រះហស្តស្ដាំទ្រង់កាន់ត្រីសោព្រះហស្តឆ្វេងទ្រង់កាន់ធ្នូគង់លើខ្នងអស្ដរសត្វសេះជាពាហនៈនាំអស់ពួកទេពនិករបវរកញ្ញាទាំង100,000កោតហោះទៅកាន់គុហាកែវឈ្មោះគុណភមេលីនាភ្នំកៃឡាសខេត្តហេមពាន្តដែលប្រទេសឋានទុកព្រះសិរសាកបិលមហាព្រំតម្កល់លើពានមាសនាំចេញមកដង្ហែប្រតិសិនភ្នំព្រះសុមេរុរាជជុំចក្រវាលតាមផ្លូវព្រះអាទិត្យចរជាគម្រប់60នាទីហើយដង្ហែចូលទៅតម្កល់ទុកដូចដើមវិញលោកអ្នកនាងនិងបងប្អូនជនរួមជាតិអ្នកស្ដាប់ជាទីមេត្រីនៅពេលបន្តិចទៀតនេះទេពធីតាឆ្នាំថ្មីនឹងយាងចុះមកដល់ហើយដូចនេះសូមបងប្អូនប្រជាពលរដ្ឋទាំងអស់ត្រៀមនៅគ្រឿងសក្ការៈបូជាមានដូចជាទៀនធូបផ្កាភ្ញីជាដើមដើម្បីទទួលរង់ចាំស្វាគមន៍នៃការយាងមកដល់នៃទេពធីតាឆ្នាំថ្មីនៃយើងវរៈមង្គលាជយេតិរេកព្រះពុទ្ធសាសនាអតិកន្តាកន្លងទៅហើយបាន2569ព្រះវស្សាថ្ងៃនេះជាវេលាដែលទេវតាឆ្នាំថ្មី
ត្រូវយាងមកទទួលតំណែងគ្រប់គ្រងថែរក្សាមនុស្សលោកបន្តវេនពីទេវតាឆ្នាំចាស់ទេវតាទាំងឡាយបានមកជួបជុំគ្នាមូមីដេដាស់រងចាំទទួលអបអរសាទរពិធីផ្ទេរតំណែងទេវតាឆ្នាំថ្មីព្រះនាមរាជសាទេវីជាបុត្រីទី3នៃកបិលមហាព្រហ្មដែលនឹងយាងចុះមកនាថ្ងៃអង្គារ12រោចខែចែកត្រូវនឹងថ្ងៃទី14ខែមេសា គ្រិស្តសករាជ2026វេលាម៉ោង 10:48 នាទីព្រឹកពិធីប្រកាសផ្ទេរតំណែងទេវតាឆ្នាំចាស់ឆ្នាំម្សាញ់ពុទ្ធសករាជ2569សូមប្រកាសទូលថ្វាយដំណឹងដល់ទេពនិករនិងប្រជានុរាស្ត្រទាំងអស់ឲ្យបានជ្រាបថាពិធីផ្ទេរតំណែងថ្វាយទេវតាឆ្នាំថ្មីឆ្នាំម្សាញ់ពុទ្ធសករាជ2569ត្រូវប្រារព្ធធ្វើនៅពេលនេះហើយបបិទ្ធព្រះនាងឆ្នាំចាស់កន្លងទៅប្រជានុរាស្ត្រក្នុងដែនចម្ពោះទ្វីបទាំងមូលមានសេចក្តីសុខសប្បាយជាធម្មតាដោយឡែកប្រទេសកម្ពុជាបានទទួលនូវសន្តិភាពនិងរីកចម្រើនលើគ្រប់វិស័យអំណេះពីពេលនេះឆ្នាំនេះតទៅទេវតាឆ្នាំថ្មីពិតជាប្រកាន់យកបានរក្សាទុកបាននៅសច្ចធម៌យុត្តិធម៌និងសន្តិភាពជូនប្រជារាស្ត្រតរៀងទៅបានពិតប្រាកដជាមិនខានចាស់បងចង្ការកន្លងផុតទៅក្រោមការគ្រប់គ្រងថែរក្សាភពផែនដីរបស់ម្ចាស់បងតើប្រជានារីទាំងអស់បានសុខកាយសប្បាយចិត្តយ៉ាងណាដែរទៅក្រាបទូលម្ចាស់អូនដោយអន្លើនៃការងារកសាងសង្គមប្រជានារីទាំងអស់បានសុខកាយសប្បាយចិត្តណាស់ទាំងការហូបចុកទាំងការស្លៀកពាក់សមរម្យទៅតាមប្រពៃណីជាតិជួយកសាងមាតុភូមិឲ្យរីកចម្រើនទៅមុខជាលំដាប់និងរួបរวมគ្នាយ៉ាងជិតស្និទ្ធជាមួយមន្ត្រីរាជការក្នុងសង្គមជាតិរបស់គេផងណាម្ចាស់អូនទេវតាឆ្នាំចាស់សូមក្រាបទូលថ្វាយដំណឹងដល់ទេពនិករនិងប្រជានុរាស្ត្រទាំងអស់ឲ្យបានជ្រាបថាព្រះរាជពិធីផ្ទេរតំណែងថ្វាយទេវតាឆ្នាំថ្មីត្រូវប្រារព្ធធ្វើនៅពេលនេះហើយបបិទ្ធព្រះនាងឆ្នាំចាស់កន្លងផុតទៅប្រជានុរាស្ត្រក្នុងដែនចម្ពោះទ្វីបទាំងមូលមានសេចក្តីសុខសប្បាយជាធម្មតាដោយឡែកព្រះរាជាណាចក្រកម្ពុជាបានទទួលនៅសុខសន្តិភាពនិងការរីកចម្រើនគ្រប់វិស័យអំណះពីពេលនេះឆ្នាំនេះតទៅទេវតាឆ្នាំថ្មីពិតជាប្រកាន់យកបានរក្សាទុកបាននៅសច្ចធម៌និងសន្តិភាពជូនប្រជានុរាស្ត្របរាបរៀងទៅបានពិតប្រាកដជាមិនខានសូមឆ្នាំថ្មីចិត្តថ្មីគំនិតថ្មីកើតមាននៅក្នុងសន្តានចិត្តកុលបុត្រកុលធីតាខ្មែរគ្រប់រូបដើម្បីចាប់ដៃរួមសាមគ្គីពួតដៃគ្នារុញច្រាននាវាកម្ពុជាឆ្លងកាត់រលកធំធ្វើដំណើរឆ្ពោះទៅកាន់ត្រើយសន្តិភាពនិងសុភមង្គលបរិសុទ្ធមហាប្រសើរថ្លៃថ្លារៀងរៀបតទៅយើងទេវតាឆ្នាំថ្មីព្រះនាមរក្សាទេវីជាបុត្រីទី3របស់កបិលមហាព្រហ្មសូមប្រកាសទទួលតំណែងគ្រប់គ្រងភពផែនដីបន្តវេនពីទេវតាឆ្នាំចាស់
ចាប់ពីពេលនេះតទៅហើយហើយសាធុជនទាំងឡាយអស់រយៈពេល3ថ្ងៃ3យប់នេះនឹងតទៅទៀតចូលអ្នកខិតខំសន្សំកុសលជំរះមន្ទិលសៅមងទាំងឡាយអត់តាំងចិត្តប្រាកដជាយាមរក្សាសិលវាចាក់ឲ្យអស់នៅចិត្តលោភៈទោសៈមោហៈនិងអស្មេមីនៈក្នុងខ្លួនឲ្យប្រព្រឹត្តតែអំពើណាដែលពោពេញទៅដោយគុណធម៌សិលធម៌សច្ចធម៌ព្រមទាំងព្រំវិហារធម៌ក្នុងចិត្តគឺមេត្តាករុណាមុទិតានិងឧបេក្ខាជានិច្ចរួមជាមួយនឹងសតិបញ្ញាស្មារតីវាងវៃឈានទៅកាន់ភាពសម្បូររុងរឿងទទួលអំណរឆ្នាំថ្មីនេះយើងនឹងទេវតាឆ្នាំថ្មីសូមប្រទានពរជ័យសិរីមង្គលទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈលោកកើតមានដល់មនុស្សលោកទូទាំងដែនទទួលស្វីតទាំងមូលសូមឲ្យព្រះរាជាណាចក្រកម្ពុជាបានចម្រើនលូតលាស់កើនកាត់លើទឹកដីអង្គរដ៏ប្រសើរវវបានសុខសេមសាន្តកូនខ្មែររស់នៅសុខដុមរមនាសាមគ្គីរឹងមាំនៅគ្រប់គ្រឹះស្ថាននៃមជ្ឈដ្ឋាននានាសុខសាន្តតទៅហោព្រះរាជពិធីទេតំណែងថ្វាយម្ចាស់អូនបានចប់សពគ្រប់អស់ហើយសូមម្ចាស់អូនគង់នៅឲ្យបានសុខនិងជួយថែរក្សាមនុស្សលោកក្នុងចម្ពោះទ្វីបនិងព្រះរាជាណាចក្រកម្ពុជាឲ្យបានសុខដុមរមនាត្រជាក់ត្រជុំសប្បុរសប្បាយរួចផុតពីទុក្ខសោករោគភ័យជានិច្ចដរាព្រៀងទៅណាម្ចាស់អូនម្ចាស់បងសូមម្ចាស់បងទុកព្រះរាជហឫទ័យលើអូនចាស់អូននឹងបន្តភារកិច្ចពីម្ចាស់បងហើយប្រឹងប្រែងបង្កើនការរីកចម្រើនលើភារកិច្ចទាំងអស់ឲ្យបានរីកចម្រើនថែមទីដើម្បីឲ្យកាន់តែសម្